យីមែនជីវិតតតរោករ៉ាក់មែនសបាយមើលតែខ្ញុំដឹងហើយនេះដំបូងគឺមកពលាន and then ធ្វើ review outfit check ឯណែមួយបងប្អូនខ្ញុំ3នាក់ហ្នឹងជូនខ្ញុំមក airport and then មកថតរូបហើយខ្ញុំភ្លេចយកទង់ជាតិខ្មែរមកទៅលើសាំ logo តែ anyway វាថតរូបមួយនឹង logo សាលាណែធ្វើមក review airport អីណែជឿខ្លួនឯងមកចាំមើល review ហើយណែនេះ មានជាកាងវិញគេពីរអ្នកបង កូនខ្មែរតើអត់ស្គាល់ពលានខ្មែរ Wow, so respect. បែបបន្ទាប់ពីវិញក៏យើងឡើងមកដល់យន្តហោះ and then ក៏បានញ៉ាំអាហារលើនឹងអីចឹងណា Taste so good អ្នកមើលតែញ៉ាំហើយអត់មានដៃមួយ and then មកដល់សិង្ហបុរីគឺ check in អត់ចូលដោយសារបានធ្វើ arrival card សំខាន់ដៃថ្មីធ្វើខ្លួនឯងឲ្យជួយគេទៀតបាទ បងអញ្ជើញគាត់ចិត្តល្អគាត់ដើរជួយគេតែស្ដាប់គេអត់បានទេនេះចាំមិនដឹងថាម៉េចជាមួយនឹងគាត់ មាន smooth តែម្ដងបែម៉ោង2លោកបង ម៉ោង2 ម៉ោង2ម៉ោង2បែបបន្ទាប់ពីរោករ៉ាក់អស់រយៈពេល1ម៉ោងជាមួយលោកបង finally យើង check in ចូលបានហើយឥឡូវនេះគឺអត់ដឹងដើរទៅណាទេគឺគ្មានគោលដៅអត់ដឹងកន្លែងណាជាណាស្អីជាស្អីហើយទីបំផុតក៏យើងជួបវ៉ាលីខ្លួនឯងហើយជីវិតរោករ៉ាក់ពេកអត់ច្បាស់អញ្ចឹងទៅបើកមើលមកដើម្បី ensure ថាវ៉ាលីយើងនេះមើលទៅមុខទៅប្រឹងញញឹមទាំងសប្បាយចិត្ត ហើយភ្នែក តែគឺថាចង់យំដែរតែយំអត់ចេញថ្មិចវាមិនមែនជាលើកដំបូងវាអាហ្នឹងវាធម្មតាពេលហ្នឹងចាំ transit 10ម៉ោងមួយដេកពេលក៏ដេកចឹងមកទៅអង្គុយដេកបន្ទាប់ពីអង្គុយដេកហើយគឺយើងឡើងតហើយនៅហ្នឹងគេឲ្យអីញ៉ាំបែបកាហ្វេផឹកដែលជាជីវិតរបស់ខ្ញុំហើយផឹកកាហ្វេគឺលេងហ្គេមមែនមានកម្លាំងលេងហ្គេមលេងលេងលេងដល់មកដល់ទៅគីហើយឃើញនេះ training នៅ TikTok ក៏ I'm on board, you on plan អីចឹងណាបន្ទាប់មកក៏យើង landed នៅ Istanbul Airport គឺមានកាងវែង again គឺឥឡូវហ្នឹងចេញពីហ្នឹងហើយដល់ហូឡានក្រុងនេះឡានក្រុងគេអើយរករាក់សាហាវបន្ទាប់មកគឺដល់សាលាដល់សាលាដឹងទៅណាទៀតដល់សាលាគេឲ្យ dorm temporary ហ្នឹងជឿហ្មងជីវិតអើយម៉ោង1 21ម៉ោង21ម៉ោង រងភេអីខ្ញុំនិយាយ21ម៉ោងហ្នឹងដោយសារតែពេលចុះពីយន្តហោះដូចជាញ៉ាំអីលើកចុងក្រោយហ្នឹងគឺម៉ោង3 and then គឺឥឡូវហ្នឹងគឺម៉ោង12ម៉ោង1ថ្ងៃបានញ៉ាំអីវិញហើយនេះញ៉ាំហើយគឺថារើអវ៉ាន់ចេញដោយសារត្រូវដូរបន្ទប់ដូចស្នាក់តែកន្លែងនៅគ្មានទឹកផឹកទេអញ្ចឹងមកទិញទឹកផឹកខ្លួនឯងបាទ។